សាស្ត្រាចារ្យចន្ទទេមេត្រីនៅថ្ងៃពុធសប្តាហ៍នេះសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មទៅលើកូដៅប្រទេសអ៊ីរ៉ង់និងចិនពាក់ព័ន្ធទៅនឹងកម្មវិធីយោធានិងមីស៊ីលរបស់ទីក្រុងតេហេរ៉ង់នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP កាលពីថ្ងៃអង្គារសប្តាហ៍នេះសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មលើបុគ្គលនិងអង្គភាពមួយចំនួននៅឯប្រទេសចិននិងអ៊ីរ៉ង់ក្នុងនោះរួមមានទាំងអនុពន្ធយោធាអ៊ីរ៉ង់ប្រចាំទីក្រុងប៉េកាំងក្រោមការចោទប្រកាន់ថាពួកគេជាប់ពាក់ព័ន្ធក្នុងការទិញសម្ភារៈផ្សេងៗព្រមទាំងបច្ចេកវិទ្យាសម្រាប់បម្រើក្នុងកម្មវិធីយោធានិងមីស៊ីលប៉ាឡេស្ទិករបស់អ៊ីរ៉ង់នេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃពុធទី7ខែមិថុនាឆ្នាំ2023លោក Brian Nelson មន្ត្រីជាន់ខ្ពស់ក្រសួងហិរញ្ញវត្ថុអាមេរិកបាននិយាយថាសហរដ្ឋអាមេរិកនឹងបន្តកំណត់គោលដៅលើបណ្ដាញទិញដូរឆ្លងដែនខុសច្បាប់ដែលលួចគ្រប់គ្រងដល់ការអភិវឌ្ឍមីស៊ីលប៉ាឡេស្ទិកនិងកម្មវិធីយោធាដទៃទៀតរបស់ប្រទេសអ៊ីរ៉ង់ប៉ុន្មានឆ្នាំចុងក្រោយនេះទីក្រុង Washington បានដាក់ទណ្ឌកម្មជាច្រើនលើទីក្រុងតេហេរ៉ង់ក្នុងនោះមានទាំងដោយសារការជាប់ពាក់ព័ន្ធទៅនឹងកម្មវិធីមីស៊ីលរបស់អ៊ីរ៉ង់និងដោយសារការចោទប្រកាន់ពីអំពើរំលោភបំពានសិទ្ធិមនុស្សក៏បញ្ជាក់ថាចិននិងអ៊ីរ៉ង់កាលពីខែមីនាឆ្នាំ2021បានចុះកិច្ចព្រមព្រៀងសហប្រតិបត្តិការរយៈពេល25ឆ្នាំដើម្បីពង្រឹងសម្ព័ន្ធភាពផ្នែកសេដ្ឋកិច្ចក៏ដូចជានយោបាយយូរមកហើយរវាងប្រទេសទាំងពីរប្រទេសចិនគឺជាអតិថិជនដ៏ធំមួយនៃការទិញប្រេងពីប្រទេសអ៊ីរ៉ង់ខណៈដែលអ៊ីរ៉ង់ត្រូវជាប់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកដែលមានគោលដៅរាំងខ្ទប់ការនាំចេញប្រេងការប្រកាសដាក់ទណ្ឌកម្មថ្មីខាងលើពីសំណាក់ទីក្រុង Washington កើតមានឡើងក្នុងថ្ងៃតែមួយដែលអ៊ីរ៉ង់បានបង្ហាញរូបរាងមីស៊ីលល្បឿនលឿនជាងសម្លេងដំបូងបំផុតរបស់ខ្លួនក្នុងសេចក្តីប្រកាសមួយដែលទំនងជានឹងធ្វើឲ្យលោកខាងលិចកាន់តែមានក្តីកង្វល់ខ្លាំងថែមទៀតអំពីសមត្ថភាពមីស៊ីលរបស់ទីក្រុងតេហេរ៉ង់